សូមចូលរួមនៅពេលនេះនប៊ីយើងមូហាម៉ាត់សាសឡាមបានមានប្រសាសន៍ថាហ្នឹងនេះគឺនាំមកដោយអាប់ឌុលឡោះអ៊ីប្នូអាមអ៊ូម៉ាត់នប៊ីបានមានប្រសាសន៍ថាអ៊ីザស្តាអ៊ីザស្តាហ្សានាត់អាហាដគុំអ៊ីមរ៉ាតូហ៊ីឡាលម៉ាស្ជីឌីហ្វាឡាយ៉ាំណាហានប៊ីថាប្រសិនបើប្រពន្ធរបស់អ្នកណាម្នាក់ក្នុងចំណោមរបស់ក្នុងចំណោមពួកឯងនេះគាត់សុំអ៊ីសិនណាឯងមកម៉ាស្ជីឌហ្វាឡាយ៉ាំណាហាកុំហាមនាងអីនប៊ីរំលឹកដូចនេះសម្ប័យយ៉ាងបរិយាមអះមិនសម្រាប់ទេស្ត្រីប៉ុន្តែពេលខ្លះយើងមានកម្មវិធីដូចសម្ប័យយ៉ាងអីសម្ប័យយ៉ាងតរវេះដែលយើងជិតមកដល់សម្ប័យយ៉ាងវិទៀតដែលជាមួយអ៊ីម៉ាំឬក៏មានកម្មវិធីតាក់លីមតាក់លីមនេះតាក់លីមនោះប៉ុន្តែគាត់មកក្នុងន័យថាគាត់រក្សាភាពថ្លៃថ្នូររបស់ឥស្លាមដើម្បីគាត់ចំណេញបានសម្ប័យយ៉ាងបរិយាមអះផងបានចំណេញស្ដាប់ហុកុមផងថ្ងៃយមាត់ជាពិសេសដូចថ្ងៃរយ៉ាផងអីផងនោះណាតែនប៊ីថាកុំហាមកលាអាប់ឌុលឡោះគាត់ថាហ្វកលាប៊ីឡាលអ៊ីប្នូអ៊ីប្នូអ៊ីប្នូអាប់ឌុលឡោះចាំប៊ីឡាលគាត់និយាយថាវ៉ាល់ឡោះឡាណាំណាអ៊ូហ៊ុនណាខ្ញុំសុំស្បាត់នឹងអល់ឡោះខ្ញុំនឹងហាមប្រពន្ធរបស់ខ្ញុំអរ៉ៃមកកលាកលាណាគេអាប់ឌុលឡោះអ៊ីប្នូអ៊ុម៉ាត់គាត់ថាឡាហ្វអក្បលាអាឡៃហ៊ីអាប់ឌុលឡោះហ្វសាប់បាបហូសាប់បានសៃយីអានម៉ាសមីអ៊ទហូមីនសាប់បហូមីសលាហូកាត់តុនចឹងពេលដែលអាប់ឌុលឡោះអ៊ីប្នូអ៊ូម៉ាត់នឹងគាត់បានជួបប៊ីឡាលគាត់ខឹងសម្បានៅទ្រឹស្ដីរបស់ប៊ីឡាលហើយនិយាយថាខ្ញុំនឹងហាមប្រពន្ធរបស់ខ្ញុំមិនឲ្យមកមេសិនចឹងប៊ីឡាលរអណែអ៊ូម៉ាត់មានអាប់ឌុលឡោះមានអ៊ូម៉ាត់រហូតដល់ជេប៊ីឡាលស្ដីបន្ទោសប៊ីឡាលដែលអ្នកនិពន្ធអ្នកនិរិយថាអត់ដែលឮអ្នកណាខឹងនៅអាប់ឌុលឡោះទៅលើប៊ីឡាលដែលគាត់ហាមពួកគាត់ធ្វើផ្ទុយពីប្រសាសន៍របស់នប៊ីយើងមុហាម៉ាត់សឡាមហើយគាត់បាននិយាយទៅកាន់ប៊ីឡាលថាអូខ្បីរូកាអានរ៉ាស៊ូលីឡាហិសសឡាមខ្ញុំនឹងប្រាប់អ្នកឯងអំពីអ្វីដែលរ៉ាស៊ូលសឡាមបានខ្ញុំនឹងប្រាប់រឿងនេះទៅរ៉ាស៊ូលព្រោះរ៉ាស៊ូលសឡាមព្រោះអ្នកឯងបាននិយាយថាខ្ញុំនឹងហាមប្រពន្ធរបស់ខ្ញុំមិនឲ្យទៅព្រោះនប៊ីអត់ឲ្យហាមទេចឹងនេះជាការព្រមានមួយអំពីអាប់ឌុលឡោះបេនអ៊ូម៉ាទៅលើប៊ីឡាលដែលថាគាត់តាំងចិត្តថាគាត់ហាមប្រពន្ធរបស់គាត់ចឹងចំណុចនេះយើងឃើញថានៅពេលដែលដល់ខែរ៉ាម៉ាដានប្រសិនបើមីមីរបស់យើងពូមួយស្រីរបស់យើងគាត់ចូលរួមសម្ភារយ៉ាងប្រចាំអាសដែលជាសម្រាប់តរវេះក្តីសម្រាប់អេសាក្តីតែយើងត្រូវមានការបិទបាំងឲ្យចិត្តដាក់វងនោនដាក់ឲ្យចិត្តទៅឲ្យដាច់ហើយសូមកុំឲ្យគាត់មាត់លូឡាសំឡេងឮខ្លាំងហើយយើងទុកផ្លូវណាច្រកណាកុំឲ្យប៉ះពាល់លេីឡំគ្នារបស់មីតក់ចូលគ្នានោះណាបើគាត់សុំមកគាត់មកសម្ភារយ៉ាងគាត់ថែរក្សាបាននូវភាពថ្លៃថ្នូររបស់ឥស្លាមមិនគប្បីហាមគាត់ទេព្រោះគាត់មកគាត់ចំណេញគាត់ចំណេញចានេះគឺជាអ្វីដែលលិនសុំចូលរួមក្នុងការណាសិហាត់ហើយនៅពេលមួយចំនួនអាចថាមេបងប្អូនអាចយើងសួរគ្នាបានអ៊ីនសាអល់ឡោះហាសាវ៉ាសុលឡានាប៊ីយានាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសាប៊ីជម៉ាអ៊ីនសាឡាមូអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតូ